ឯនំពេញហ៎នំពេញអញ្ចានេះហ៎ចាំចាក់នេះមកចាក់ទៅលើមកពេញអស់ហើយបងអានេះលងតែប៉ប់មិញនេះបែបនេះក៏ច
ង់ឃើញទស្សនវិជ្ជាបែបនេះគ្រប់កន្លែងបងពេញមានការសាមគ្គីធម៌សាមគ្គីភាពយកចិត្តទុកដាក់ពុទ្ធបរិស័ទចេះជួយចិត្តមកដឹងទុក្ខរៈរបស់ព្រះសង្ឃចេះជួយឈឺឆ្អែលកិច្ចការងារវត្តអារាមតែគេ